ជំរាបសួរអ្នកគ្នាខ្ញុំ PK នៅថ្ងៃហ្នឹងគឺយើងមានរឿងថ្មីមួយទៀតហើយដែលចង់សង្ខេបឲ្យអ្នកគ្នាស្ដាប់ដោយរឿងហ្នឹងគឺវាមានចំណងជើងថា Black Summoner ដោយរឿងហ្នឹងគឺជាប្រភេទរឿងអ៊ីសាកៃដែលវាតាក់ទងនឹងការផ្សងព្រេងឯហ្នឹងឯងហើយមុននឹងចូលដល់សាច់រឿងអ្នកគ្នាកុំភ្លេចចុច like និង subscribe ម្នាក់មួយផងហើយកុំឲ្យខាតពេលយូរចូលទៅសាច់រឿងទាំងអស់គ្នាដើមក្បាលនៃសាច់រឿងមកគឺខ្ញុំបានឃើញបុរសម្នាក់ដែលមានឈ្មោះថា Kelvin ហើយគេគឺជាតួឯកប្រុសនៅក្នុងរឿងហ្នឹងហើយយើងបានឲ្យដឹងថាតួឯកប្រុសរបស់យើងហ្នឹងគឺគេបានស្លាប់ហើយហើយគេក៏បានចាប់ជាថ្មីនៅក្នុងពិភពមួយហ្នឹងឯងនៅពេលដែលគេបានភ្ញាក់ឡើងគឺគេបានចងចាំអ្វីទាំងអស់ហើយនៅពេលដែល Kelvin កំពុងនៅឆ្ងល់គឺស្រាប់តែមាន system មួយយ៉ាងលោតចេញមកហើយនៅពេលដែលគេបានចុច start ទៅក៏ស្រាប់តែមានសលេងមួយបានពលឺឡើងដែលវាគឺជាសលេង system មួយហ្នឹងឯងហើយសលេងមួយហ្នឹងក៏បានណែនាំទៅកាន់ Kelvin ថាពិភពមួយហ្នឹងគឺជាពិភពវេទមន្តហើយ Kelvin ក៏បានចាប់ជាថ្មីមកកាន់ពិភពមួយនេះឯងចំណែកការចងចាំការវិជាតិមុនរបស់ Kelvin គឺបានលុបចោលលែងហើយនៅពេលហ្នឹង system ក៏បានបើកបង្ហាញជាមួយនឹងកម្រិតថាមពលរបស់ Kelvin ដោយគេគឺមានកម្រិត rank S ដែលជាអ្នកសាមញ្ញហើយចំពោះកម្រិតរបស់គេគឺអាចកើនឡើងបានទ្វេដងហើយវាខ្លាំងជាងមនុស្សធម្មតាទៀតនៅពេលដែលគេបានឃើញសមត្ថភាពរបស់គេគឺ Kelvin គឺពិតជាសប្បាយចិត្តខ្លាំងមែនទែននៅពេលហ្នឹង system ក៏បានប្រាប់ទៅកាន់ Kelvin ថានៅម្ដុំហ្នឹងគឺមាន guild មួយដោយចង់ឲ្យគេទៅចុះឈ្មោះដើម្បីធ្វើជាអ្នកផ្សងព្រេងហើយពេលហ្នឹងគេក៏បានយល់ព្រមនៅតាមផ្លូវធ្វើដំណើរយើងក៏បានដឹងថា system ហ្នឹងគឺមានឈ្មោះថា Malfina ដែលជាទេពធីតានៃការចាប់កំណើតឡើងវិញហើយ Malfina ក៏បានប្រាប់ទៀតថា Kelvin របស់យើងហ្នឹងក៏បានសុំស្រឡាញ់នាងអញ្ចឹងទៅបើនាងមកតាម Kelvin យើង ដែលធ្វើឲ្យអានោះវាឆ្ងល់ខ្លាំងមែនតើចុយអញសុំតាំងការចុយឲ្យដឹងឥឡូវ ដោយសារតែគេគឺបានបាត់បង់ការចងចាំបាត់ហើយចឹងទៅគេអត់បានដឹងទេហើយនៅពេលដែលគេបានមកដល់ទីក្រុងមួយគេក៏បានចូលទៅកាន់ guild ដើម្បីចុះឈ្មោះធ្វើជាអ្នកសងព្រេងនៅពេលដែលគេចង់សរសេរពីឈ្មោះនិងអវត្តមានរបស់ខ្លួន Malfina អូនក៏បានបញ្យល់ថា Kelvin គឺអាចបង្ហាញថាគាត់នឹងគឺជា Summoner ទេដោយសារតែ role ហ្នឹងគឺវាសំខាន់ហើយក៏ជា role មួយដែលកម្រដែរអញ្ចឹងបើសិនជាមានអ្នកណាគេដឹងថា Kelvin ហ្នឹងគឺជា Summoner ពួកគេនឹងតាមប្រមាញ់ចង់បាន Kelvin របស់យើងទៅធ្វើការមួយហើយជាពិសេសគឺពពួកស្ដេចដល់ចង់បាន Summoner ធ្វើជាកងទ័ពឬក៏ជាអាវុធដើម្បីធ្វើសង្គ្រាមនឹងឯងអញ្ចឹងគេក៏បានយល់ព្រមលាក់ជាមួយនឹងអានកំបាំងមួយហ្នឹងហើយចំពោះ rank ដែលគេទទួលបានគឺ rank F ហើយបុគ្គលិកនៅ guild ហ្នឹងក៏បានបញ្យល់ថាចំណាប់ថាទាំងអស់គឺមាន7 rank ហើយ Kelvin ក៏អាចទទួលបានការងារធំលើតែមួយ rank តែប៉ុណ្ណោះហើយបើសិនជាគេបំពេញការងារជោគជ័យបាន10ដងគេនឹងឡើង rank ពី F ទៅ E និង rank បន្តបន្តទៀតហើយនៅពេលហ្នឹងគេក៏បានជ្រើសរើសជាមួយនឹងបេសកកម្មមួយដោយទៅសម្រាប់ slime បន្ទាប់ពីគេបានចេញពី guild មួយហ្នឹងគឺយើងបានឃើញថាគេបានទទួលបានជាមួយនឹងដំបងវេទមន្តមួយកាន់មកកាន់នៅពេលដែលគេបានរកឃើញជាមួយនឹងពពួក slime មួយហ្នឹងហើយនៅពេលហ្នឹង Malfila ក៏បានប្រាប់ឲ្យ Kelvin របស់យើងប្រើប្រាស់ជាមួយនឹងផ្នែកវេទមន្តរបស់គេដើម្បីវិនិច្ឆ័យឲ្យដឹងថា slime មួយហ្នឹងគឺវាមាន rank គេហើយ Kelvin គេក៏បានធ្វើតាមហើយក៏បានឃើញថា slime មួយហ្នឹងគឺវាមាន level តូចជាង rank F ទៀតហើយនៅពេលហ្នឹងអានោះវាញ៉ាំស្រស់ខ្លាំងមែនតើបាទដឹងអញហ៎ហើយគេគឺអត់ចាំយកទេគេក៏បានហក់វាយប្រហារទៅកាន់ slime មួយហ្នឹងក៏ប៉ុន្តែការគិតគឺវាមិនដូចការពិតទេបាទគេថាហក់វាយគេត្រូវទេគេវាយវិញទៀតចុយបាទហើយនៅពេលហ្នឹងគេក៏បានព្យាយាមវាយប្រហារទៅកាន់ slime មួយហ្នឹងក៏ប៉ុន្តែមើលទៅអា slime វាឌឺខ្លាំងមែនតើវាវាយវិញផងអីផងគឺវេទនាចុយបាទហើយខ្ញុំឆ្ងល់អញ្ចឹងខៃវាអ្នកប្រើវេទមន្តហើយវាយកអាដបងវេទមន្តទៅវាយគេអត់យល់ទេឈួតចុយបាទហើយទីបំផុតគេក៏បានវាយប្រហារទៅកាន់ slime ហ្នឹងគឺបានជោគជ័យ ដោយគេគឺមានកោបំណងក្នុងការសម្លាប់ slime ហ្នឹងទេដោយសារតែ Malfila ក៏អូនបានប្រាប់ថា slime ហ្នឹងគឺអាចយកមកធ្វើជាអ្នកបម្រើបានអើបើយើងនិយាយសួរស្ដាប់ទៅគឺជាអង្គរៈគឺមិនអ្នកបម្រើទេបើអ្នកបម្រើវារៀងអាក្រក់ស្ដាប់បន្តិចតែដោយសារតែក្នុងរឿងគេនិយាយថាអ្នកបម្រើអញ្ចឹងខ្ញុំនិយាយអ្នកបម្រើដែរហ្មងណាតាហើយនៅពេលហ្នឹង Kevin គេក៏បានចុះឃើញសញ្ញាជាមួយនឹង slime ហ្នឹងដើម្បីធ្វើជាអ្នកបម្រើរបស់គេហើយគេក៏បានធ្វើបានជោគជ័យ ហើយនៅពេលហ្នឹងគឺមានអារម្មណ៍ថាគេមានតំណែងតំណងជាមួយនឹងអាប៉ឡឹងមួយហ្នឹងហើយ Malfila អូនក៏បានបញ្យល់ថានៅពេលដែល Kevin គឺធ្វើកិច្ចសន្យាជាមួយនឹងណាគេក៏ដោយគេនឹងអាចដឹងពីអារម្មណ៍ម្នាក់នោះហើយនឹងអាចនិយាយឆ្លើយឆ្លងទៅកាន់គេតាមរយៈផ្លូវចិត្តបានទៀតបន្ទាប់មកគេក៏បានកោះហៅ slime ហ្នឹងហើយយើងបានឃើញថា slime ហ្នឹងគឺខ្ជូតខ្លាំងមែនតើហើយពេលហ្នឹង Kevin គេក៏បានដាក់ឈ្មោះ slime ហ្នឹងថា Clotho ក៏ប៉ុន្តែគេខ្ញុំសុំហៅថា Blue វិញដោយសារវាស្រួលហៅជាងពេលហ្នឹង Kevin ជាមួយនឹង Blue ក៏បានដាក់ម៉ូគ្នាដើម្បីវាប្រហារទៅកាន់ slime ដទៃទៀតដែរហើយមើលទៅមុខអាកូនខ្ជូតខ្លាំងមែនតើណាគ្នាមើលឡើងខ្ជូតហើយនៅពេលហ្នឹងពួកគេទាំងពីរក៏បានវាប្រហារទៅកាន់ slime ដទៃទៀតនៅក្រោមការសហការរបស់ពួកគេទាំងពីរក៏បានវាប្រហារទៅកាន់ slime ហ្នឹងបានសម្រេចហើយនៅពេលហ្នឹង Kevin ក៏បានចាប់អារម្មណ៍ថា Blue គឺមានល្បឿនលឿនជាងមុនហើយនៅពេលហ្នឹង Malfila អូនក៏បានបញ្យល់ថានៅពេលដែល Blue បានញ៉ាំជាមួយនឹង slime ដទៃទៀត Blue នឹងទទួលបាន100ពិន្ទុទាំងអស់គ្រប់សមត្ថភាពដែលគេមានហើយដោយសារតែ Blue គឺជា slime របស់ Summoner អញ្ចឹងហើយគឺឡើងបន្ទុច្រើនបែបហ្នឹងឯងហើយពេលហ្នឹង Kevin គឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែននៅពេលដែលដឹងថា slime មកគេគឺអាចឡើងបន្ទុបានម្ដង100ហើយបើមើលទៅអា Blue វាលោតចោះលោតឡើងនិយាយទៅខ្ជូតខ្លាំងមែនទែនអាកូនហើយនៅពេលហ្នឹង Blue ក៏បានលោតទៅណាបាត់ទៅហើយស្រាប់តែមួយសន្ទុះក្រោយមកហ្នឹងគេក៏បានបោះ slime មួយចេញមកហើយយើងឃើញថា Blue ក៏អាចរកទីតាំង slime ផ្សេងផ្សេងបានបន្ទាប់ពីស្លាប់ slime អស់មួយចំនួនគេអាចរកប្រាក់បានពីការសម្លាប់ slime ទាំងហ្នឹងនៅពេលដែល Kevin ដើរដល់កន្លែងមួយគេក៏បានឃើញទាសករដោយនៅក្នុងពិភពមួយហ្នឹងគឺការជួញដូរទាសករគឺជារឿងធម្មតាហើយ Kevin គេក៏បានប្រទះផ្នែកជាមួយនឹងទាសករម្នាក់វត្តកាត់នាងគឺពិតជាគួរអាណិតខ្លាំងមែនតើហើយយើងមើលដំបងស្មានថាគេគឺចង់ជួយបាទគាត់ថាគឺអត់ទេ ទៅប៉ែចឹងអត់មានអាណិតគ្នាបន្តិចសោះហ្មងអឺអញជឿទូអាចប្រុសអញ បន្តមកទៀត Kevin គេក៏បានរកផ្ទះអំណាក់ដើម្បីស្នាក់នៅផ្ទះសំណាក់ហ្នឹងមិនមែនផ្ទះអំណាក់ស្អីទេខ្ញុំចេះតែនិយាយទេណាហើយ Kevin គេក៏បានកក់បន្ទប់មួយដើម្បីស្នាក់នៅអីម្ចាស់បន្ទប់ហ្នឹងក៏បាននិយាយថា Garta mai tiếng quang. បន្ទាប់ពីគេបានកក់បន្ទប់រួចមក Kevin គេក៏បានឃើញថាគឺក្នុងបន្ទប់ហ្នឹងគឺអត់មានប្រកួនអាចទេ ហើយម៉ែ Fela on ក៏បានបញ្យល់ថាធម្មតាគឺអត់អាចមានបន្ទប់ទឹកបានទេតតែពួកខ្សែស្រឡាយស្ដាច់ឬក៏អភិជនបានមានហើយគេងើយទឹកដោយយកកន្សែងក្តៅជូតខ្លួនឬក៏ងូតទឹកតាមស្ទឹងឬក៏តាមអូរហ្នឹងឯងកើតមកកាន់រយៈពេលមួយអាទិត្យចុងក្រោយនេះយើងបានឃើញថាពួកគេគឺបានព្យាយាមវឹកហាត់ហើយនឹងបានសម្រាប់បិសាចជាច្រើន Kevin ក៏បានរៀនជាមួយនឹងជំនាញផ្សេងផ្សេងៗថែមទាំងអាចលាក់ skill និងធម៌ពលរបស់គេពីមនុស្សដទៃបានទៀតមួយអាទិត្យក្រោយមកក៏យើងបានឃើញថា Kevin ក៏បានឡើងរាងដល់រាងអីហីធ្វើឲ្យអ្នកនៅក្នុង guild មួយហ្នឹងគឺពិតជាចាប់អារម្មណ៍ទៅកាន់ Kevin មកយើងមែនតើហើយនៅពេលហ្នឹងគឺមានបុរសម្នាក់ដែលមានឈ្មោះថា Cashel ដែលជាអ្នកសងព្រេងម្នាក់ដែរហើយមានរាង D ដែលមកទៅអាមួយហ្នឹងគឺមិនមែនជាតួចិត្តល្អទេដែលវាគឺមានកោបំណងបបួល Kevin មកយើងគឺចូលក្រុមហើយនៅពេលហ្នឹង Kevin ក៏បានប្រើភ្នែកវេទមន្តមកគេដើម្បី scan មើលហើយក៏បានដឹងថាអាមួយហ្នឹងគឺជាឃាតករហើយ Kevin ក៏បាននិយាយថាគេក៏បានចូលរួមទេក៏ប៉ុន្តែគេនឹងដាក់លក្ខខណ្ឌដើម្បីប្រកួតគ្នាអ្នកដែលបានសម្លាប់បិសាចមុនគេគឺជាអ្នកឈ្នះដោយបេសកកម្មហ្នឹងក៏វាមានរាង D ហើយនៅពេលហ្នឹងអាសក់លឿងក៏បានយកព្រមទៅបន្ទាប់មកអាសក់លឿងក៏បានបញ្ចុះគ្នារបស់វាដែលមាន2នាក់ទៀតដែលពួកវាគឺមានកម្រងសម្លាប់ Kevin មកយើងនៅប្រាសាទបែកបាក់មួយហើយនៅពេលដែលពួកហ្នឹងទៅដល់កន្លែងប្រាសាទហ្នឹងធ្វើឲ្យពួកគេពេលភ្ញាក់ផ្អើលខ្លាំងមែនតើដោយសារតែឃើញថាបិសាចទាំងអស់គឺត្រូវបានសម្លាប់ហើយដែលវាគឺជាស្នាដៃរបស់ Kevin មកយើងនឹងឯងហើយគេក៏បានចេញមកស្វាគមន៍ពួកគេទាំង3ហើយគេក៏បានបញ្យល់ថាគឺគេបានដឹងកម្រងការពួកគេទាំង3យូរហើយនៅពេលហ្នឹង Kevin ក៏បានបបួលពួកគេទាំង3ដើម្បីប្រកួតគ្នាហើយថែមទាំងសើចំអកទៅកាន់អពៈក្បាលតងោហ្នឹងទៀតហើយអពៈក្បាលតងោដែលជាគ្នារបស់សក់លឿងហ្នឹងអានោះវាខឹងខ្លាំងមែនតើហើយវាក៏បានប្រហារទៅកាន់ Kevin មកយើងតែកម្រតែម្ដងក៏ប៉ុន្តែក៏បានត្រូវជាប់អន្ទាក់របស់ Kevin ដែលវាគឺជាពួកខ្មៅដែល Kevin មកយើងបានដាក់អន្ទាក់មុនហ្នឹងឯងហើយ Kevin ក៏បានវាប្រហារទៅកាន់អពៈហ្នឹងក៏ប៉ុន្តែអពៈក្បាលតងោក៏បានរងជាប់ដែលធ្វើឲ្យ skill ហ្នឹងគឺវាខ្ទាតទៅកាន់អាសក់ខៀវមួយនេះហើយអាកូនហ្នឹងវាភ័យខ្លាំងមែនតើអាប៊ិចបែក ហើយនៅពេលដែលកំពុងរត់គេចហ្នឹង Kevin គឺដល់អាមួយហ្នឹងរត់ដល់ងាយស្រួលទេពេលហ្នឹងគេក៏បានចាប់អាប្លូចេញមកដែលមកទៅអាប្លូគឺវាធំខ្លាំងមែនតើហើយក៏បានដេញអាមួយហ្នឹងគឺរត់មកក្រោយវិញទៅដែលមកទៅវាភ័យខ្លាំងមែនតើ なんすかこのスライムこんなこんなの知らない តបបានចាប់ការអាកូននឹងហើយអាសក់លឿនហ្នឹងគឺវាចង់វាប្រហារមកកាន់ Kevin របស់យើងក៏ប៉ុន្តែគឺគ្មានគីឡូឯមួយថ្លៃផលរបស់យើងទេ カシェル先輩 យម៉ែអាណិតឈុតហ្នឹងឆយមកអាតួចេញមកមិនទាន់ប្រហែលឯងដាក់ឡើងប៉នមកបន្ទាប់ពីបានចាប់ការពួកហ្នឹងអស់ហើយ Kevin ក៏បានបន្តដំណើរដើម្បីធ្វើបេសកកម្មមកគេបន្តទៀតនៅពេលដែលគេបានបើកទ្វារមួយហ្នឹងគេក៏បានឃើញជាមួយនឹងមេតបមួយហើយគេក៏បាន scan ឃើញថាមេតបហ្នឹងគឺមានថាពលខ្លាំងមែនតើបងចូលក្រមួយខ្ញុំទៅឲ្យបងអត់ចង់ចូលទៅឲ្យបង ខ្ញុំស្មានថាគេវាយគ្នាតែមុនហ្នឹង គេប្រមូលគ្នាចូលក្រុមឯណាណាក៏ដោយមិនតបមកហ្នឹងគឺមានឈ្មោះថា Gerard កុំឲ្យពិបាកហើយខ្ញុំសុំហៅថា Black អីអញ្ចឹងមិនតបមកហ្នឹងគឺមានឈ្មោះថា Black ហើយអាមួយនោះគឺ Blue OK អញ្ចឹងចាំណាគ្នាហើយនៅពេលហ្នឹងមេតប Black ហ្នឹងក៏បានបញ្យល់ថាកាលពីមុនគាត់គឺជាមនុស្សទេក៏ប៉ុន្តែគាត់បានធ្វើសង្គ្រាមទៅក៏បានស្លាប់ហើយក៏បានក្លាយទៅជាខ្មោចមេតបចឹងឯងហើយគាត់ក៏បានបញ្យល់ថាគាត់គឺព្រមចូលរួមជាមួយនឹង Kevin របស់យើងក៏ប៉ុន្តែគឺគាត់ចង់សាក់កម្លាំង Kevin របស់យើងសិនថាតើ Kevin គឺស័ក្តិសមធ្វើជាមេរបស់គាត់អត់ហើយនៅអំឡុងពេលហ្នឹងពួកគេក៏បានប៉ះគ្នាមកប្រើទៅ アースランパート ហើយនៅក្នុងការប្រយុទ្ធហ្នឹងគឺឃើញថាស្មារតីគ្នាទៅវិញទៅមកទេហើយនៅពេលហ្នឹង Kevin ក៏បានប្រើវេទមន្តទំនេរមកគេនៅពេលដែល Black កំពុងតែមានសម្ពាធយ៉ាងខ្លាំងហ្នឹងគេក៏បាននឹកឃើញរឿងអតីតកាលរបស់គេនិងគោលបំណងការរបស់គេនៅរស់ដោយគេគឺមានគោលបំណងចង់សម្លាប់អាពាក់មួយនេះដែលមានឈ្មោះថា Chidora ដែលវាគឺបានបំផ្លាញអាកោដែលគាត់រស់នៅហើយនិងសម្លាប់ប្រពន្ធកូនរបស់គាត់ទៀតដែលផ្ដល់នូវអនុស្សាវរីយ៍ដែលធ្វើឲ្យគាត់គឺចងចាំដល់ឥឡូវហើយក៏ជាការឈឺចាប់មួយដែលធ្វើឲ្យគាត់ចងចាំបំភ្លេចដែរទាំងនគរទាំងស្ដេចគឺត្រូវបានស្លាប់អស់ហើយរួមទាំងគាត់ផងដែរ ប្លែកគេបានបាត់បង់អ្វីៗគ្រប់យ៉ាងដែលគេមានបន្ទាប់ពីគេបានសម័យរួចរាល់គេក៏អាចរើបំរាស់ចេញពីសម្ពាធមួយហ្នឹងហើយក៏បានព្យាយាមវាយប្រហារទៅកាន់ Kevin ក៏ប៉ុន្តែលើកនេះគឺ Kevin បានប្រើអាសម្ពាធនឹងម្ដងទៀតហើយឲ្យ Blue វាយប្រហារទៅកាន់ Black ហើយនៅទីបំផុត Black ក៏បានចាញ់ក្រោមដៃរបស់ពួកគេទាំងពីរដែលមើលទៅកាន់ថាមពលរបស់ Blue គឺពិតជាខ្លាំងមែនទែន កាន់មកកាន់ព្រឹកស្អែកហើយមិនក៏បានយកអំណាចមួយនៅក្នុងបន្លែរបស់យើងហ្នឹងយកមកកាន់ហ្គៀលដោយគេគេបានធ្វើភារកិច្ចហ្នឹងក៏បានជោគជ័យហើយហើយនៅពេលហ្នឹងអ្នកខុសគ្នាក៏ពិតជាភាពអាខ្លាំងមែនតើនៅពេលដែលដឹងថា Kevin មកយើងក៏អាចយកឈ្នះទៅកាន់មេតបហ្នឹងបានណាគឺឈ្នះស្អីអាប្លូអ្នកបាញ់ហ្នឹងហើយចំពោះអាបីអ្នកនេះវិញគឺត្រូវបានគេចាប់បាត់ហើយអាណិតឆយមកចេញបានមកផ្លែចូលគុកបាត់ អើយដល់កហើយនៅពេលហ្នឹងអូនសក់បាត់ខូចដែលជាបុគ្គលិកហ្នឹងក៏បានមកប្រាប់ Kevin ថាដោយសារតែនេះគឺជាករណីពិសេសអញ្ចឹង Kevin មកយើងក៏អាចឡើងរាងដល់ D ហីហើយ Kevin ក៏បានត្រូវមកជួបជាមួយនឹងម្ចាស់ Guild ដែលលោកអ៊ំហ្នឹងក៏មានឈ្មោះថា Leo តែខ្ញុំសុំហៅថាម្ចាស់ Guild ដោយសារឈ្មោះ Leo អាក្រក់ស្ដាប់ហើយអត់ដឹងតែមានរឿងអីកាត់ឡើងទេដោយសារតែពីហ្នឹងក៏បានចាប់ហើយហើយចំពោះរឿងមួយហ្នឹងអ្នកគ្នាក៏មិនដែរបើសិនជាចូលចិត្តកុំភ្លេចចុច like និង comment ម្នាក់មួយផងអញ្ចឹងគឺយើងចាំតាមដានទស្សនាភាពបន្តទៀតពីខ្ញុំ PK goodbye.